รมជាតិសម្រាប់បំបត្តិស្នាមជ្រីជ្រួញស្នាមអុចខ្មៅចរន្តញើសនិងមើលទៅក្មេងជាងវ័យដល់ទៅ20ឆ្នាំធ្វើឲ្យស្បែកមុខតាំងណែនសមមរលោងភ្លឺថ្លាក្នុងរយៈពេលត្រឹមតែ7ទៅ14ថ្ងៃប៉ុណ្ណោះដើម្បីជាការលើកទឹកចិត្តនិងទទួលបានរូបមន្តបន្ថែមសូមបន្តទស្សនារហូតដល់ចប់គ្រឿងផ្សំមានដូចជាដំឡូងបារាំងចំនួន1ដុំឥឡូវនេះសូមកាត់ដំឡូងបារាំងជាបំណែកតូចៗដំឡូងបារាំងជួយពន្យាភាពចាស់ប្រឆាំងភាពជ្រីជ្រួញនិងមានមុខងារបត់តាំងស្បែកមុខគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺអង្ករចំនួន2ស្លាបព្រាបាយអង្ករសម្បូរទៅដោយអាស៊ីតអាមីណូសារធាតុប្រឆាំងអុកស៊ីតកម្មនិងសារធាតុរ៉ែដែលជួយកាត់បន្ថយឬពន្យាដំណើរការនៃភាពចាស់នៃស្បែករួចហើយចាក់ទឹក1 កែវចូលបន្ទាប់មកសូមយកទឹកដាក់ចម្អិនរយៈពេល5ទៅ7នាទីបន្តមកទៀតបងប្អូនត្រូវការពោតបារាំងចំនួន2ទៅ3ផ្លែនិងខ្ញី1ដុំតូចខ្ញីមានលក្ខណៈសម្បត្តិប្រឆាំងនឹងអុកស៊ីតកម្មជួយកាត់បន្ថយសញ្ញានៃភាពចាស់និងបណ្ដឹងជាតិពុលសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្នុងខ្ញីអាចត្រូវបានគេប្រើដើម្បីជួយរក្សា collagen នៃស្បែករបស់បងប្អូនចំណែកឯពោតបារាំងសម្បូរទៅដោយវីតាមីន C វីតាមីន A collagen និងសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយបន្ថយភាពជ្រីជ្រួញស្នាមមុននិងស្នាមជាំធ្វើឲ្យស្បែកមុខមានសុខភាពល្អនិងភ្លឺថ្លាបន្ទាប់ពីចម្អិនឆ្អិនល្អហើយសូមដាក់ពោតបារាំងនិងខ្ញីចូលរួចហើយបិទភ្លើងបងប្អូនអាចដាក់ទឹកបន្ថែមទៀតប្រសិនបើវាខាប់ពេកបន្ទាប់មកយកទឹកកិនឲ្យបានម៉ត់ល្អរួចហើយដាក់ត្រង់ម៉ាស់ collagen ធម្មជាតិរបស់យើងគឺបានរួចរាល់សូមចាក់ចូលទៅក្នុងខ្លងហើយរក្សាទុកនៅក្នុងទូទឹកកកហើយអាចប្រើបានយូររហូតដល់ទៅ7ទៅ14ថ្ងៃសូមលាបម៉ាស់នេះនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនរូបមន្តនេះក៏ជួយកម្ចាត់ស្នាមជ្រីជ្រួញនៅកនិងរឹតបន្តឹងស្បែកដែលយាធ្លាក់ផងដែរសូមលាបម៉ាស់នេះនៅពេលយប់មុនពេលចូលគេងសូមទុកចោលរយៈពេល30នាទីទៅ1ម៉ោងបន្ទាប់មកម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញសូមប្រើម៉ាស់នេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាកុំភ្លេចលាបឡេពេលយប់ឬក្រែមផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរស្បែករបស់បងប្អូននឹងមើលទៅកាន់តែភ្លឺថ្លាក្មេងជាងវ័យហើយស្នាមអុចខ្មៅជាប់មករន្ធញើសធំនឹងត្រូវបានរលត់បាត់ពីមួយថ្ងៃទៅមួយថ្ងៃប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំខ្ញុំប្រកាសថាបងប្អូននឹងឃើញភាពខុសប្លែកគ្នាតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខសបន្ថែមទៀតសូមចុចលើវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលា